ីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញពីមុខម្ហូបថ្មីមុខម្ហូបថ្មីនេះមានឈ្មោះថាទឹកគ្រឿងកាពិគ្រឿងផ្សំរបស់យើងមានដូចជាត្រីអាំងហើយនិងត្រីឆ្អើរយើងចង់ដាក់ត្រីទុំក៏បានត្រីនិងក៏បានដែរព្រោះវាតែចំណងចំណូលចិត្តរបស់យើងហើយគ្រឿងផ្សំផ្សេងផ្សេងទៀតមានដូចជាកាពិទឹកត្រីអំបិលស្ករខ្ទិះឆ្មាទំសោកទំកំហោមហើយនិងស្រែដីហើយបន្លែរបស់យើងមានដូចជាធំទំសោកការស្នោឬមួយកំការខ្លោអីក៏បានដែរតាមចំណងចំណូលចិត្តរបស់បងប្អូនចូលចិត្តហើយថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើឥឡូវចាប់ផ្ដើមយើងចាប់ផ្ដើមដំបូងឡើយយើងបេះត្រីយើងបេះត្រីយើងបេះស្បែកវាចាញ់បេះឆ្អឹងវាចាញ់ទាំងអស់ហើយបេះត្រីឆ្អើរក៏បេះយកទៅសាច់ដែរI'm sorry.
ានទៅអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះអរគុណជួយ Subscribe និងមានវីដេអូថ្មីៗទៀត